ประเด็นบอลเย็นไทยนี่ยังปีดิเวลเซ็ตดิเวลเซ็ตสิ้นดิซักช่างบ้านเคยกับมันระบาดไปเมื่อเดือนเคมโบเดียมันเนี่ยได้ชนะระบาดก็เป็นชุมท่าสแน็คแกมิงก็บ้านในเยธาลานาเมลเบิร์นเลื่อนจริงๆคือดิเวลเซ็ตสิ้นและวิมีกำลังโทรตลอดปรำปอนเซ่กรอนแต่เคยกับมันนั่งพิมพ์ยมเหยียบขนมจัตตมันในไอว้าวปรำปอนเซ่กรอนแต่ดังปีกำลังในมาซินสโนได้ยมนักเคยหายชงลมเกินก็คือตาวิมีระเบิร์นกับปูปนาเต็มខ្ញុំក៏ដែរឮឈ្មោះរថយន្តនឹងដែរទើបតែគាត់ខមមិនមកខ្ញុំក៏ចាប់អារម្មណ៍ហើយចាប់ដើមស្វែងរកព័ត៌មានដែលតាក់ទងនឹងរថយន្តនឹងបន្ទាប់ពីស្រាវជ្រាវមកខ្ញុំបានដកស្រង់បានព័ត៌មានមួយចំនួនដែលតាក់ទងនឹងរថយន្តនឹងដែលមានដូចជាគម្រោងផលិតរថយន្តនឹងមានតាំងពីឆ្នាំ2013ហើយបានបញ្ចប់នៅឆ្នាំ2017វាមានម៉ាស៊ីនចំនួន 12.3 លីត្រចំនួន16តម្រៀបជា SOV វាពិតជាអស្ចារ្យប៉ុន្តែថ្ងៃនេះខ្ញុំគ្រាន់តែចង់និយាយអំពីលម្អិតរបស់វាអញ្ចឹងប្រសិនបើប្រិមិត្តចង់ដឹងពីព័ត៌មានលម្អិតរបស់វាអាចខមមិននៅខាងក្រោមបានក្រុមការងារនឹងរៀបចំជូននិយាយពីលម្អិតក្រុមហ៊ុន Devel បាននិយាយថាវាមានលម្អិតកម្ពស់រហូតដល់ទៅ320ម៉ាយក្នុងមួយម៉ោងឬ512គីឡូម៉ែត្រក្នុងមួយម៉ោងសម្រាប់ខ្ញុំ5000សេះអាចរត់បានលម្អិតប៉ុណ្ណេះដូចជាជីវិតពេកប្រសិនបើធៀបទៅនឹង Bugatti Koenigsegg ព្រោះបើ Koenigsegg ឬ Bugatti អាចផលិតរថយន្តដែលមានកម្លាំង5000សេះខ្ញុំជឿថាវាអាចរត់លឿនជាងនេះព្រោះ Koenigsegg Agera RS វាមានកម្លាំងត្រឹមតែ1360សេះវាអាចរត់បានលឿន 284.3 ម៉ាយក្នុង1ម៉ោងឬ454គីឡូម៉ែត្រក្នុង1ម៉ោងនៅលើផ្លូវ Highway ទៅហើយលឿន320ម៉ាយក្នុង1ម៉ោងរបស់ Devel 16នឹងមិនបានបញ្ជាក់ថាវារត់នៅលើ Dyno ឬ Highway ឡើយដោយសារมันមានវីដេអូបញ្ជាក់ដូចជា Bugatti ឬរថយន្តផ្សេងៗទីឡើយមានវីដេអូមួយចំនួនដែរតែដូចមិនអាចយកជាការបានយើទៅមើលវីដេអូទាំងអស់គ្នាដូចជាមិនមានផតាងត្រឹមតែរូបភាពលេខប៉ុណ្ណឹងมันអាចយកចកាបានទេនិយាយមែនបើហ៊ានអួតគេប៉ុណ្ណេះហើយខ្លាចអីនឹងមិនចេញការពិតជាទូទៅការរត់នៅលើ Dyno វាមានភាពងាយស្រួលជាងរត់លើផ្លូវធម្មតាដោយសារការរត់លើផ្លូវធម្មតាមានកម្លាំងសង្កត់ពីខ្យល់នៃបរិយាកាសខាងក្រៅនៅពេលយើងបើកបរនៅពេលបើកបរលើផ្លូវធម្មតាឬសាររថយន្តវាទាមទារឲ្យមានការត្រួតពិនិត្យខ្ពស់ទៅលើផ្នែកមួយចំនួនដូចជាសំបកកង់និងបូមជាដើមព្រោះប្រសិនបើយើងមិនបានត្រួតពិនិត្យហើយរត់នៅលើល្បឿនលឿនមួយវាអាចបង្កឲ្យមានបញ្ហាដូចជាផ្ទុះកង់បាក់បូមជាដើមអញ្ចឹងសរុបមកមិនមានភស្តុតាងណាមួយដែលបង្ហាញថា Devel 16គឺជាកម្ពស់រថយន្តដែលមានល្បឿនលឿនជាងគេឬវាអាចរត់បាន320ម៉ាយក្នុងមួយម៉ោងឡើយយើងទាំងអស់គ្នានឹងរង់ចាំមើលព័ត៌មានជាក់លាក់ទាំងអស់គ្នាអរគុណសម្រាប់ការតាមដានជួបគ្នាវីដេអូក្រោយ។